ចាសម្រាប់ខ្ញុំខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាដែលមានការខុសចង់មកកែតម្រូវដូចខ្ញុំអញ្ចឹងឲ្យគាត់អញ្ជើញមកហើយមានក្តីក្លាហានមកព្រោះខាងគាត់រស់រាយរាក់ទាក់ទទួលពួកខ្ញុំបានល្អគាត់ឮគេថាស្របាអីចឹងណាដល់ពេលខ្ញុំមកជាក់ស្ដែងអត់អីទេស្រួលហើយលឿនហើយចង់ផ្ដាំផ្ញើទៅវិជាពរដ្ឋយើងមានការខុសឆ្គងអីមករួចរាល់មកធ្វើឲ្យលឿនមកបាទមីបសួរបងចាមីបសួរអូនសុខសប្បាយទេបងសុខសប្បាយអូនបាទសុំស្គាល់ឈ្មោះបងបន្តិចបងបងឈ្មោះកឹមច័ន្ទសាវឿនបាទហើយបងអញ្ជើញមកខាងអគ្គនាយកថាតញ្ញកម្មថ្ងៃនេះមកធ្វើអីដែរចាខ្ញុំមកខាងអគ្គអតសញ្ញកម្មថ្ងៃហ្នឹងខ្ញុំមកកែមជ្ឈិជាតិកូនកែមជ្ឈិជាតិកូនចាហើយគិតត្រឹមពេលនេះតើដំណើរការមិនដែរដំណើរការចិត្តរួចរាល់ហើយចាចាចាបងអញ្ជើញមកតើអញ្ជើញមកថ្ងៃនេះដូចជាមិនដែរតើមកលើកទី1តើមកលើកទី1ចាចាទី1ឥឡូវចិត្តរួចរាល់ហើយចាចាសម្រាប់បងគាត់សង្កល់ឃើញបែបណាដែរចំពោះក្រុមការងាររបស់អគ្គយុធានតញ្ញកម្មនៅក្នុងការជួយកែសម្រួលអត្រាគោលថានជូនកូនរបស់បងនៅថ្ងៃនេះចាល្អអូនមើលទៅខាងគាត់រស់រាយរាក់ទាក់ហើយគាត់ស្រួលការងារងាយងាយល្អសម្រាប់ប្រជាជនតែគាត់មកមានបញ្ហាដូចខ្ញុំអញ្ចឹងចាចាហើយនិយាយទៅបងអញ្ជើញមកពីខាងណាដែរខ្ញុំមកពីខាងតាខ្មៅអ្នកតាខ្មៅចាចិត្តពេញនេះដែរចាចាហើយយើងមកកែចាចាហើយសម្រាប់បងតនមានការលើកទឹកចិត្តដល់ប្រជាពលរដ្ឋយើងបែបណាដែរបើមិនជាគាត់មានការខុសឯកសារសំណុំឯកសារដើមអីលើកទឹកចិត្តឲ្យគាត់មកធ្វើការកែតម្រូវបែបនេះដែរចាចាសម្រាប់ខ្ញុំខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាដែលមានការខុសចង់មកកែតម្រូវដូចខ្ញុំអញ្ចឹងឲ្យគាត់អញ្ជើញមកហើយមានក្តីក្លាហានមកព្រោះខាងគាត់រស់រាយរាក់ទាក់ទទួលពួកខ្ញុំបានល្អចាអត់ដូចអ្នកខ្លះគេលើកឡើងថាមកនឹងប្របាអីចាអត់ទេជាក់ស្ដែងបងមកស្រួលចាចាអរគុណច្រើនបងចាអរគុណច្រើនអូនចាជំរាបសួរបងបាទសុំស្គាល់ឈ្មោះបងបាទនេះបងខ្ញុំឈ្មោះលឹមច័ន្ទបុត្របាទបងអញ្ជើញមកអគ្គនាយកថាតញ្ញកម្មថ្ងៃនេះមកក្នុងគោលបំណងអីដែរមកនេះមកកែជីកំណើតរបស់កូនបាទហ្នឹងហើយមិនមែនរបស់ខ្លួនឯងទេបងកូនហ្នឹងរបស់កូនឯងហើយមិនដែរបងអញ្ជើញមកលើកទី1ហើយលើកទី5លើកទី1អត់ដែរទេអត់ដែរមកទេអត់ដែរមកទេលើកទី1បាទមកលើកទី1មានអារម្មណ៍បែបមិនដែរអារម្មណ៍អរិលល្អសេវាយើងអត់ចាប់អត់នឹកស្មានដល់ថាសេវាគាត់ល្អអញ្ចឹងនេះអញ្ចឹងបងបានតែចាំបានថាមន្ត្រីនៅនឹងគាត់ដល់សេវាជួយបាទបាទព្រោះខ្ញុំទៅមកល្ងាចហ្នឹងហើយល្ងាចហើយគាត់ធ្វើលឿនតាន់ពេលវេលាអញ្ចឹងបងមកហ្នឹងមកលើកទី1ហើយមកពេលល្ងាចមកពេលល្ងាចទៀតបាទហើយច្នៃពេលប្រហែលម៉ោងហើយបើតាមបងដូចជាមានមកម៉ោង3ហើយមកម៉ោង3ហើយបាទឥឡូវម៉ោង4ជាបាទបាទចិត្តរួចរាល់ចិត្តចិត្តហើយចិត្តហើយបាទបាទសម្រាប់បងផ្ទាល់មានអីផ្ដាំផ្ញើដល់ប្រជាប្រដ្ឋរបស់យើងទូទាំងប្រទេសទេបើសិនជាគាត់មានការខុសឆ្គងនឹងឯកសាររបស់គាត់អីលើកទឹកចិត្តឲ្យគាត់មកកែតម្រូវនៅនេះព្រោះចេះបានសួរបងនោះដោយសារកន្លងមកមានអ្នកលើកឡើងថាអត់តែមកនឹងប្របាក់អីចឹងចេះទៅប្របាក់ធ្វើការបាក់អីចឹងណាចាំបងមានការលើកទឹកចិត្តបែបមិនដែរក្នុងនាមបងអ្នកមកជួបផ្ទាល់ហើយបាទបាទខ្ញុំធ្លាប់ឮគេថាចឹងដែរចេះបានធ្លាប់ឮគេថាប្របាក់អីចឹងណាដល់ពេលខ្ញុំមកជាក់ស្ដែងអត់អីទេស្រួលហើយលឿនហើយចង់ផ្ដាំផ្ញើទៅវិជាពរដ្ឋយើងមានការខុសឆ្គងអីមករួចរាល់មកធ្វើឲ្យលឿនមកប
បាទហើយសេវាកម្មអីធម្មតាល្អបម្រើប្រជាពលរដ្ឋបានល្អសូមសរសើរបាទឥឡូវសុំសួរបន្តិចទៀតមកមន្ត្រីហ្នឹងគេមានកោះគ្រូកោះអីយើងអីមិនម៉ាយទេបាទគាត់មានសួរអីទេគាត់ទៅមកគាត់សួរថាពីព័ត៌មានរបស់យើងតែប៉ុណ្ណឹងបាទគេអត់មានគ្រូទៀមទាហោទឹកតែទឹកកាហ្វេទឹកកាទៀវអីអត់អត់មានទេអត់អត់សួរអីផងបាទបាទនិយាយគេបំពេញការងាររបស់គេដល់ទឹកចិត្តជូនយើងបាទបាទបាទដោយស្មោះបាទអូខេ